ក្រសួងរៀបចំផែនការផ្តោតលើការធ្វើទំនើបកម្មប្រព័ន្ធសុខាភិបាលឱ្យកាន់តែរឹងមាំឆ្លើយតបការគម្រាមកំហែងសុខភាពសាធារណៈអៃអដាមសាស្ត្រាចារ្យឈៀងរារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានលើកឡើងថាក្រសួងបានរៀបចំផែនការដើម្បីអនុវត្តវិធានការគន្លឹះក្នុងវិស័យសុខាភិបាលដែលផ្តោតលើការទំនើបកម្ម ប្រព័ន្ធសុខាភិបាលឲ្យកាន់តែរឹងមាំកាន់តែមានភាពធន់ក្នុងការឆ្លើយតបនិងការគម្រាមកំហែងសុខភាពសាធារណៈនិងប្រតិបត្តិការគ្រោះអាសន្នសុខភាពសាធារណៈគ្រប់តម្រងឈ្មោះទៅការលើកកម្ពស់គុណភាពសេវាសុខាភិបាលក្នុងពិធីប្រកាសដាក់ឲ្យប្រើប្រាស់នៅនីតិយមប្រតិបត្តិសម្រាប់អ្នកប្រកបវិជាជីវៈ ឯកសារនៅក្នុងព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី11ខែតុលាឯអដាមរដ្ឋមន្ត្រីបានបញ្តោថា ជាមួយគ្នាដែលក្រសួងបាននឹងកំពុងពង្រឹងសមត្ថភាពផ្ដល់សេវាសុខាភិបាលការពង្រឹងការអនុវត្តក្រមសិលធម៌វិជាជីវៈសុខាភិបាលនិងទទួលបានការបណ្តុះបណ្តាលត្រឹមត្រូវដើម្បីសម្រេចចក្ខុវិស័យនៃការបន្តអភិវឌ្ឍវិស័យសុខាភិបាលសំដៅធានាឲ្យប្រជាពលរដ្ឋគ្រប់រូបរស់នៅមានសុខភាពសុខុមាលភាពល្អប្រកបដោយបតិយាបាន អាយដាមរដ្ឋមន្ត្រីបានណែនាំឲ្យគណៈគ្រូពេទ្យកម្ពុជាត្រូវប្ដូជផ្ដើមនិងចូលរួមក្នុងការចងក្រងពិនិត្យឡើងវិញនិងអនុម័តលើលិខិតបទកម្មធានកិត្តិយុទ្ធនីយនីដូចជាក្រមសិលធម៌ក្របខ័ណ្ឌសមត្ថភាពស្នូលនីយមប្រតិបត្តិនិងលក្ខណៈដើរសម្រាប់ការអភិវឌ្ឍវិជាជីវៈវេជ្ជសាស្ត្របន្តដែលកំណត់វិជាជីវៈគឺជាបណ្ដានិតិវិធី សកម្មភាពនឹងបែបបទដែលអ្នកប្រកបវិជាជីវៈវិទាសាស្ត្រដែលអនុញ្ញាតឲ្យអនុវត្តក្នុងអាញ្ញាប័នប្រកបវិជាជីវៈរបស់ខ្លួនដើម្បីធានាសวัสดิភាពរបស់អ្នកជំន្កអតិថិជនក្នុងឱកាសនោះដែរអៃអដាមរដ្ឋមន្ត្រីបានផ្តល់អនុសាសន៍គន្លឹះណែនាំដល់គណៈគ្រូពេទ្យខិតខំពង្រឹងការអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងអ្នកប្រកបវិជាជីវៈសុខាភិបាលតាមរយៈ បច្ចប្បន្នភាពបុគ្គលទាំងឡាយដែលក compong ផ្ដល់សេវាវិទ្យាសាស្ត្រនៅកម្ពុជានិងជំរញការចោះឈ្មោះក្នុងបញ្ជីគណៈគ្រូប៉ែតនិងធានាថាអាញ្ញាបានប្រកបវិជ្ជាជីវៈជីវៈវិទ្យាសាស្ត្រទាំងអស់មានសុពលភាពគោរពឲ្យបានខ្ជាប់ខ្ជួននិងអនុវត្តឲ្យបានពេញលិញប្រកបដោយការទទួលខុសត្រូវខ្ពស់ក្នុងច្បាប់លិខិតបទកថានកត្យជន គោលការណ៍ណែនាំជាធរមាននៃព្រះរាជាណាចក្រកម្ពុជានិងប្រកាសភ្ជាប់នៅក្រមសិលធម៌វិជាជីវៈដែលមានចែងក្នុងអនុក្រឹត្យស្តីពីក្រមសិលធម៌គ្រូប៉ែតដើម្បីសวัสดิភាពរបស់អ្នកជំនាញនិងផលប្រយោជន៍របស់សាធារណជនក៏ដូចជាដើម្បីការពីកិត្តិយសនិងកិត្តិយសនុភាពរបស់គណៈគ្រូប៉ែត